អូឆាយបងគេថាវាមានខេមនហ្នឹងហ៎មកសមោហ៎ទៅទៅមានខេមនហ៎អើមានខេមនអូប្រហែលថាមានខេមនអញ្ចឹងអញ្ចឹងទៅណាមានស្រីមានអីមានផងមានស្រីមានទៅទៅដូចជា2នាក់ទៅដូចជា2នាក់ណាស់ណាស់ណាស់ហ៎បាទឡើងផ្អើដើមឡងលើមុខសាខេមលហើយសូមកម្លាំងសមត្ថកិច្ចជំនួយឲ្យប៉ុននគរបាលបាទសកាត់ចំចៅទី1ហើយបានចុះមករកកន្លែងទីតាំងនេះផងបាទឡើងផ្អើដើមឡងបាទឥឡូវនេះគឺយើងតាមទៅមើលទាំងអស់គ្នាបាទទៅណាថាណោះថាហកឃើញនោះកាន់ទៅសាំខ្ញុំតិចខ្ញុំកាន់ទៅលើបងកណ្ដាលធំចឹងបាទឥឡូវនេះគឺទៅហើយអេអញទៅបាក់កាន់ណាកាន់អឺទៅទៅហ៎បាទជីទៅបាទឥឡូវថាហោគ្នាឃើញហ្នឹងទៅឃើញកន្លែងណាទេទៅតាមបងប្អូនគ្នាចាប់វត្តអូម៉ូតូអស់របស់យើងដាក់ទីនេះមានអាយុបាទចាំមើលតាមទៅមើលឡើងផ្អើណានៅមុខសាខេមលបាទហើយត្រូវការកម្លាំងសមត្ថកិច្ចមកផងបាទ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 ឥឡូវនេះយើងតាមទៅមើលទាំងអស់គ្នាបាទឥឡូវថារកឃើញនេះសង្ស័យវាយគ្នាបាទរៀតហ្នឹងនេះបាទទៅឃើញឃើញកន្លែងណាណាកន្លែងណាអត់លោកទៅនោះណាត្រណាយឡើងកន្លែងណាអត់ឃើញកន្លែងណាប្រាសាងបាទករណីវាយយកទូរស័ព្ទបាទទាំងក្បាលបលុបបាទនេះគឺបងអូនស្រីជាជនក្នុងគ្រួបាទតាមទៅហើយអូតាមនេះចុះអានេះទុកទីទៅហើយ3នាក់អូនឹកឡើងណាមិញបាទតាមណាឡើយ stop ណាមិញមកទៅវិញអើចង់ខ្សែទៅបាទអូនមិញដើរដើរមិនតន់មិនថាឃើញនៅ stop សេះមាសឥឡូវនេះគឺកំពុងជីដើររកមើលតែអ្នកដែលវាយយកទូរស័ព្ទបងស្រីជាទូរស័ព្ទ iPhone X នោះបងស្រីនោះមកនោះប្រហែលអ្នកនោះមកនោះតែមិនដឹងនៅកន្លែងណាបាទមិញនេះឡើងផ្អើនៅមុខសាខេមលបាទតាមដោយផ្លូវវែងត្រែងដោយសិតតែក្មេងក្មេងបាទមានទាំងស្រីមានទាំងប្រុសប្រមោប្រដំគ្នាបាទប្រពាក់ប្រពូនហើយបង្កខ្លាចជាហឹងសា
ណាបាត់ហើយមិញណាណាអូនណាណាអត់ឃើញហ្នឹងរះសាំងមុខណាទៅឡាមុខទៅឡាមុខទៅឡាមុខអូយដើរស្មានណាបណ្ដោះទៅលោកអើយលូ5ហីរះសាំងទៅឡាលូ5មែនតោះមកឃើញមកញ៉ឹងមកឃើញទេមែនទេបាទឡងទេឡងទេអរគុណច្រើនបងប្អូនប្រិយមិត្តជនដែលតាមដានបាទការផ្សាយរបស់អង្គភាព TV បាទខ្ញុំបាទសូមអរគុណបាទសូមបញ្ចប់ត្រឹមនេះបាទនឹងតាមតរតាន់គ្នាបាទកន្លែងណាទេឥឡូវនេះគឺសូមបញ្ចប់ត្រឹមនេះដល់ការករណីវាយបាទទៅលើបងអូនស្រីហើយយកទូរស័ព្ទ iPhone X បាទនៅចំណុចផ្សារទំនើបបាទ Camel ដែលស្ថិតនៅក្នុងទឹកដីសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទឥឡូវនេះគឺសូមអរគុណបាទសូមបញ្ចប់ត្រឹមនេះ